bass នេះគឺកម្លាំងវ៉ាត់ខ្លាំងជាងគេបង្អស់សម្រាប់ W King គឺយើងអាចបង្កើតទៅជាឆាកតន្ត្រីមួយបានណាដោយសារតែកម្លាំងហ្នឹង480វ៉ាត់ធ្ងន់ជាង K30 ហ្នឹងដល់ទៅ100វ៉ាត់មានជាមួយនឹងបង្គោលនេះឧបលអេហ្គុយចំនួន6គ្រាប់សាប់ទំហំ4ទឹកអុកធ្ងន់ខ្លាំងមែនតើជាមួយនឹង Super Tweeter នេះមកគ្រាប់ទៀតអញ្ចឹងសលេងយើងចាក់នៅខាងក្រៅយើងអត់បារម្ភទេជាលក្ខណៈបែបឆាកតន្ត្រី outdoor ក៏យើងអត់បារម្ភដែរមានជាមួយនឹងកន្លែងដែលយើងអាចបន្ថែមជាមួយនឹង guitar ជាមួយនឹង keyboard និយាយទៅដូច band មួយអញ្ចឹងមានបាសមកគ្រាប់នេះអ្វីដែលពិសេសគឺមានជាមួយនឹង microphone មកស្រាប់ទៀតពុកម៉ែបងប្អូនអត់ត្រូវការទិញ mic យកមកដាក់ឯងងាយស្រួលខ្លាំងមែនតើ microphone នេះគឺយើងអាចសេរី echo សេរី micro volume ដែលធ្វើឲ្យការច្រៀងធូរខ្លាំងមែនតើហើយមានទឹកដមទៀតសម្រាប់បាសនេះគឺទើបតែចូលទេ W King K30 Pro ដែលជា upgrade របស់ W King K30 ល្អជាងមុនឆ្ងាយមែនតើទាំងកម្រិតសំឡេងទាំងឧបល័រទាំងជាមួយនឹងការថតសំឡេង OTG ទៀតគឺប្រើជាមួយនឹងដុំ wireless ពិសេសខ្លាំងមែនតើហើយមានជាមួយនឹងកាបូបដូចគ្នាអញ្ចឹងកាបូបនេះគឺស្រស់ស្អាតពុកម៉ែបងប្អូនដើរទៅណាអីយួរតែមួយសិតនេះមានជាមួយកាបូបនេះមួយគឺរួចរាល់តែម្ដងបង្កើតទៅជាឆាកតន្ត្រីបានគ្រប់ទីកន្លែងជាមួយនឹង W King K30 Pro ប៉ុន្តែស្តុកយើងចូលបានជាក់ស្ដែងមកតែ6គ្រាប់តែប៉ុណ្ណោះពុកម៉ែបងប្អូនដែលចង់បានជាមួយនឹងបាសខ្នាតយក្សសឹងតែកម្ពស់មិនរើសបាត់ហើយកុំភ្លេចជាមួយនឹង W King K30 Pro សូមអរគុណសម្រាប់ការតាមដានទស្សនានិងសូមជម្រាបលា។